លមកខ្ញុំនេះតើហេតុសាំទេចង់រំបែមីមេតើអូខេឬណូមកអូខេសូមចូលជាស្រីស្អាតគូនឹងបងសងហាមើលទៅសំអស់ចាប្រសំហាស្រីស្អាតរួមសំគ្មានគូព្រីម៉ារីសនជេយេយេRom som kmien ku